Winston Churchill នាយករដ្ឋមន្ត្រីអង់គ្លេសដែលបានចូលជើងយ៉ាងរឹងមាំនិងក្លាហានដើម្បីទប់ទល់នឹងកម្លាំងណាស៊ីរបស់អាល្លឺម៉ង់ក្នុងអំឡុងពេលដ៏អាប់អួរបំផុតនៃអរិយធម៌ប្រចាំប្រទេសនីតិកាលរដូវឆ្នាំ1840ទ្វីបអឺរ៉ុបទាំងមូលស្ថិតក្នុងភាពអស់សង្ឃឹមក្រោមការត្រួតត្រាយ៉ាងណែនរបស់មេដឹកនាំផ្ដាច់ការអាល្លឺម៉ង់ Adolf Hitler នៅគ្រានោះមានតែអង់គ្លេសតែមួយគត់ដែលអាចរារាំងមិនឲ្យស្ដេចត្រាញ់ណាស៊ីអាល្លឺម៉ង់ទទួលជាជំនះទាំងស្រុងបានជនជាតិអង់គ្លេសរងចាំតែស្នូជួងព្រះវិហារដែលជាសញ្ញាចាប់ផ្ដើមចូលឈ្លានពានរបស់កងទ័ពអាល្លឺម៉ង់ពួកគេទទូចឲ្យនាយករដ្ឋមន្ត្រី Winston Churchill បញ្ជាការធ្វើសង្គ្រាមហើយចរចារកសន្តិភាពជាមួយ Hitler មេដឹកនាំបារាំងបានទស្សទីថាពួកណាស៊ីនឹងមូលកអង់គ្លេសដូចជាមូលកកូនមាន់ចំពោះ Churchill គ្មានចិត្តបោះបង់ចោលការធ្វើសង្គ្រាមទេផ្ទុយទៅវិញគាត់ងើបឈរនិយាយនៅក្នុងសភាដោយទឹកមុខមាំថានឹងបន្តវាយប្រយុទ្ធជាមួយនឹងការលយទៅមុខលោកបានស្រែកក្រហើមថាយើងនឹងមិនលើកទុកជ័យឬទង់សឡើយយើងនឹងបន្តការតស៊ូរហូតដំណាក់កាលចុងក្រោយយើងនឹងប្រយុទ្ធនៅបារាំងលើទឹកដីសមុទ្រនិងមហាសមុទ្រយើងនឹងវាយជាមួយនឹងទំនុកចិត្តនិងកម្លាំងទ័ពអាកាសដ៏រឹងមាំទោះជាត្រូវចំណាយអស់ប៉ុន្មានក៏ដោយយើងនឹងវាយលើឆ្នេរលើគោកលើទីវាលតាមដងវិថីនិងលើភ្នំយើងនឹងពុំស្គាល់ការចុះចាញ់ឡើយលោកបាននិយាយថាការរស់រានមានជីវិតនៃអរិយធម៌ខាងលិចកំពុងស្ថិតក្នុងសភាពត្រូវគេគំរាមខ្លាំងណាស់ដូច្នេះបើចាំបាច់អង់គ្លេសនឹងឈរតែឯងដើម្បីទប់ទល់នឹងមេផ្ដាច់ការ Hitler ហើយបើអង់គ្លេសចាញ់ពិភពលោកនឹងធ្លាក់ក្នុងយុគសម័យខ្មៅងងឹតមួយ Churchill បានប្រកាសដោយអំណួតថាបើដូច្នេះចូលយើងយកខ្លួនយើងទៅប្រឈមនឹងភារកិច្ចហើយត្រូវយល់ថាប្រសិនចក្រភពអង់គ្លេសនិងធនធានរបស់ខ្លួននៅថិតថេរបាន1000ឆ្នាំមនុស្សចំនួនក្រោយពិតជានិយាយថាពេលនេះជាឱកាសល្អបំផុតសម្រាប់ពលរដ្ឋអង់គ្លេសមិនគួរឲ្យជឿទេដែលប្រជាជនអង់គ្លេសបានប្រឹងប្រែងឲ្យប្រជាជាតិរបស់ខ្លួនគេចផុតពីការឈ្លានពានបរទេសពួកណាស៊ីកំណាចនៅទីបញ្ចប់ក៏ត្រូវបានកំទេចឯឈ្មោះរបស់ Winston Churchill ដែលជាមនុស្សជជែកនិងមានជំនឿក្នុងការប្រឈមមុខនឹងកម្លាំងដែលមានប្រៀបជាងគេនៅតែរស់នៅថិតថេរសេចក្តីក្លាហានរបស់គាត់ក៏ក្លាយទៅជាគំរូល្អបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សលោកនៅក្នុងជីវិតរបស់គាត់ផែនការដែលជាទីស្រឡាញ់បំផុតរបស់គាត់បានទទួលបរាជ័យម្ដងហើយម្ដងទៀតតែលោកនៅតែបន្តព្យាយាមដោយពុះពៀនឹងសត្រូវនយោបាយរបស់លោកហើយឈរយ៉ាងរឹងមាំជាមួយនឹងជំនឿផ្ទាល់ខ្លួនរហូតដល់តែប្រជាជាតិនេះផ្ញើអនាគតលើរូបលោកហេតុដូច្នេះហើយបានជាគាត់ប្រកាសនៅពីមុខសភាជាមួយនឹងការតាំងចិត្តដណ្ដើមឲ្យបានជោគជ័យថាខ្ញុំគ្មានអ្វីផ្ដល់ឲ្យក្រៅពីឈាមនិងកិច្ចការលំបាកទឹកភ្នែកនិងញើសឈាមទេ Winston Churchill បានកើតនៅខែវិច្ឆិកាឆ្នាំ1874នៅវិមាន Buckingham Palace តាមពិតឪពុកម្ដាយរបស់គាត់ពុំរស់នៅក្នុងវិមាននេះទេតែនៅពេលពួកគាត់ទៅកម្សាន្តនៅទីនោះម្ដាយរបស់ Churchill ក៏ឈឺពោះហើយប្រសូតលោកនៅក្នុងបន្ទប់បណ្ដោះអាសន្នតូចមួយនៅទីនោះ Randolph Churchill ដែលជាអ្នកនយោបាយអង់គ្លេសវ័យក្មេងប្រកបដោយជោគជ័យបំផុតគឺជាឪពុករបស់គាត់ម្ដាយរបស់គាត់ជានារីរូបស្រស់ Jenny មកពីក្រុង New York City និងជាកូនស្រីរបស់ឈ្មោះញរញ្ញវត្ថុអាមេរិកដែលនិយមលេងល្បែងប្រណាំងសេះនៅឆ្នាំក្រោយៗមក Winston ច្រើនសរសេរពីរឿងរ៉ាវរបស់ឪពុកគាត់លោកបាននិយាយថាម្ដាយរបស់ខ្ញុំប្រៀបដូចជាព្រះអង្គម្ចាស់ស្ត្រីមួយអង្គនិងតារាមួយដួងដែលតែងតែផ្ដល់ពលឹងដល់រូបខ្ញុំស្រឡាញ់គាត់ខ្លាំងណាស់ Winston ស្រឡាញ់ឪពុកខ្លាំងណាស់ដែរតែគាត់ពុំសូវដែលមានឱកាសនិយាយលេងជាមួយនៅអង់គ្លេសនាចុងសតវត្សទី19ឪពុកម្ដាយរបស់វណ្ណៈជាន់ខ្ពស់ច្រើនរស់នៅក្នុងជីវភាពសង្គមដ៏មមាញឹកដូចជារំរែកបរបាញ់និងជិះសេះជាធម្មតាពួកគេទុកដាក់ការងារអប់រំមើលថែកូនចៅទៅលើឈ្មោះឬមេដោះរបស់ Winston គឺអ្នកស្រី Elizabeth Ann Everest ក្រោយមកលោកបានពណ៌នានាងថាជាមិត្តគួរឲ្យទុកចិត្តនិងស្និទ្ធស្នាលបំផុតរបស់លោកនៅពេលលោកខ្លាចជាបុគ្គលល្បីល្បាញបំផុតនៅលើលោករូបថតដែលព្យួរនៅជញ្ជាំងបន្ទប់របស់លោកគឺអ្នកស្រី Everest មិនមែនម្ដាយឬឪពុកលោកទេដោយមានរាងធាត់ក្រអាញនិងសាមញ្ញនាងស្រឡាញ់ Winston ដោយក្តីស្មោះត្រង់បំផុតតែ Winston ក៏ទុកចិត្តនាងទាំងស្រុងដែរនៅពេល Winston អាយុបាន7ឆ្នាំគាត់ត្រូវបានគេបញ្ជូនឲ្យទៅរៀននៅ Sangsok ដែលជាសាលាអាហារូបករណ៍ថ្លៃបំផុតសម្រាប់ក្មេងៗ Winston ស្អប់សាលារៀនព្រោះនៅទីនោះគាត់ត្រូវទន្ទិញឲ្យចាំមាត់នៅឃ្លាឡាតាំងនិងធ្វើលំហាត់គណិតវិទ្យាដែលសុទ្ធសឹងជាមុខវិជ្ជា Winston ពុំចូលចិត្តសោះគាត់បានបដិសេធពុំព្រមរៀនសូត្រយ៉ាងរឹងរូស Winston ត្រូវរំពាត់ជាញឹកញាប់ដោយសិស្សខូចជាច្រើននៅសម័យនោះដែរ
ទោះជាត្រូវរំពត់យ៉ាងណាក៏ពុំអាចបង្ខំឲ្យកុមារ Churchill ធ្វើអ្វីដែលខ្លួនគាត់ពុំចង់បានឡើយការប្រឆាំងនឹងភាពអនុវត្តបានធ្វើឲ្យគាត់ក្លាយជាវីរៈបុរសម្នាក់ប្រចាំសាលាដោយសារតែភាពរឹងរូសរបស់គាត់ចំពោះនាយកសាលានៅពេលជ្រើសរើសមហាវិទ្យាល័យរៀនឪពុកម្ដាយរបស់ Churchill ពុំឲ្យគាត់ទៅរៀននៅឯ Eton ទេព្រោះ Winston នៅពុំទាន់ចេះភាសាឡាតាំងបានល្អទីបំផុតគាត់ត្រូវយកសាលា Harrow រយៈពេល5ឆ្នាំពេញនៅសាលា Harrow Churchill នៅតែរៀនបាតថ្នាក់ដោយគាត់អន់ខាងភាសាឡាតាំងនិងក្រិចនៅពេលគាត់ត្រូវគេយល់ថាល្ងងខាងភាសាបុរាណទាំងនេះគាត់បានទទួលការបង្រៀនភាសាអង់គ្លេសយ៉ាងដិតដល់គ្រូរបស់ Churchill បានបង្រៀនគាត់ម្ដងហើយម្ដងទៀតដោយពុំផ្ដោតទៅលើអ្វីក្រៅពីសុក្រិតភាពទេ Winston Churchill ក្រោយមកបានសរសេរថាខ្ញុំទទួលបានគុណប្រយោជន៍យ៉ាងធំសម្បើមលើសក្មេងៗដែលឆ្លាតជាងខ្ញុំពួកគេទាំងអស់បានផ្ដោតទៅលើការរៀនភាសាឡាតាំងនិងក្រិចតែខ្ញុំរៀនភាសាអង់គ្លេសខ្ញុំចេះទម្រង់ប្រយោគអង់គ្លេសបានយ៉ាងស្ទាត់ដូចមុនដែរនៅសាលា Harrow Churchill ជាជនឧទាមម្នាក់ដោយគាត់ពុំដែលខ្លាចការប្រជុំជាមួយថ្នាក់គ្រប់គ្រងសាលាទេគ្រាមួយនោះក្រោយពីត្រូវរំពាត់ដោយគ្មានការសុំមេត្តាប្រោសប្រណីមួយម៉ាត់ Churchill បានងាកទៅរកលោកគ្រូដែលវាគាត់ហើយបាននិយាយដោយត្រជាក់ថាខ្ញុំនឹងក្លាយជាមនុស្សម្នាក់អស្ចារ្យជាងនេះជាមួយនឹងសម្ដីដូចនេះគាត់ទទួលការវាយពីរំពាត់ទៀតមិនដូចក្មេងភាគច្រើននៅ Harrow Winston ពុំចូលចិត្តកីឡាពេញនិយមដូចជា cricket បាល់ទាត់តែគាត់ពូកែខាងហែលទឹកជិះសេះនិងចាក់សាបកីឡាចាក់សាបហ្នឹងគឺកីឡាពាក់ម៉ាស់ហើយពាក់របាំងមុខហើយគេយកដាវស៊ូចចាក់គ្នាហ្នឹងគេហៅកីឡាចាក់សាបអង់គ្លេសគេហៅ fencing បាទដោយសម្ដីរបស់គាត់មែនមិនយូរប៉ុន្មានលោកបានក្លាយទៅជាជើងឯកកីឡាចាក់សាបប្រចាំសាលាឯកជនអង់គ្លេសនេះលោកក៏បានទទួលរង្វាន់ពីសាលាដោយសារតែការចងចាំនិងអាចសូត្រឡើងវិញនៅពាក្យ1400បន្ទាត់នៅក្នុងសៀវភៅមួយដែលនិយាយអំពីព្រឹត្តិការណ៍ធំៗក្នុងប្រវត្តិសាស្ត្ររ៉ូម៉ាំងក្រោយមកបន្តិចគ្រូរបស់គាត់ចាប់ផ្ដើមមើលឃើញថានៅពេលយុវជនឆន្ទៈមោះមុត Churchill ចាប់អារម្មណ៍ទៅលើអ្វីមួយគាត់បន្តធ្វើជាមួយនឹងការយកចិត្តទុកដាក់ខ្ពស់បំផុតឪពុករបស់ Winston លោក Lord Randolph ក៏បានសម្គាល់ឃើញថាសមត្ថភាពរបស់កូនគាត់ហើយគាត់ប្រាប់មិត្តម្នាក់ថាកូនគាត់ពុំអាចក្លាយជាអ្នកប្រាជ្ញទេតែប្រហែលជាក្លាយជាអ្នកនីតិហ៊ានដែលនៅចំនួននោះអាជីពជាទាហានត្រូវការចំណេះដឹងមិនជ្រៅជ្រះប៉ុន្មានឡើយដោយចាប់អារម្មណ៍ចំពោះសម្ដីនិងការព្រួយបារម្ភរបស់ឪពុកខ្លួន Winston បានយល់ស្របតាមគំនិតរបស់ឪពុកដើម្បីចូលរៀននៅសាលាបណ្ឌិតសភាយោធា Sandhurst លោកបានប្រឡងធ្លាក់ពីរដងនៅក្នុងការព្យាយាមលើកទី3លោកបានត្រូវគេទទួលឲ្យចូលរៀនក្នុងពិន្ទុទាបបំផុតតាមពិន្ទុរបស់ Churchill ទាបរហូតសមតែធ្វើជាទាហានសេះដែលសម័យនោះគេលៃទុកសម្រាប់អ្នកមានកិត្តិយសនិងទ្រព្យដែលអាចទិញចំណីអាហារផ្គត់ផ្គង់សេះរបស់ខ្លួនតែប៉ុណ្ណោះដោយមុនដែរ Winston Churchill តែងតែស្អប់សាលារៀនតែពេលនេះលោកបានជាចូលចិត្តសាលារៀន Sandhurst ព្រោះនៅទីនោះមានការប្រតិបត្តិផ្ទាល់ពីក្បួនការពារសិក្សាដូចជាការរៀនបំផ្លាញស្ពាននិងកាត់ផ្តាច់ផ្លូវគមនាគមន៍ជាដើម Winston ក្រោយមកសរសេរថា Sandhurst ជាកន្លែងចាប់ផ្ដើមថ្មីមួយនៃជីវិតរបស់គាត់នៅទីនោះលោកបានបញ្ចប់ការសិក្សាប្រកបដោយកិត្តិយសបានទទួលចំណាត់ថ្នាក់លេខ8ក្នុងថ្នាក់ដែលមានសិស្ស150នាក់ទោះជាយ៉ាងណាក៏ដោយក្រោយបញ្ចប់ការសិក្សាបានបន្តិច Winston បានធ្លាក់ក្នុងសោកនាដកម្ម2ឪពុកជាទីគោរពនិងមេដោះជាទីស្រឡាញ់បំផុតរបស់គាត់បានទទួលអនិច្ចកម្មដោយចូលបម្រើទ័ពសេះនៅ Fort Hassa Churchill យល់ឃើញថាជីវិតជាទាហានក្នុងពេលគ្មានសង្គ្រាមរបស់គាត់ពោរពេញទៅដោយភាពអាប់អួរនៅឆ្នាំ1595ក្រុមការជួយជំរុញពីម្ដាយ Churchill បានត្រូវតែងតាំងជាអ្នកសង្កេតការយោធាម្នាក់ប្រចាំប្រទេសគុយបាដែលនៅទីនោះពួកឧទាមកំពុងវិប្រយុទ្ធទាមទារសេរីភាពពីការគ្រប់គ្រងរបស់អេស្ប៉ាញកាសែតក្រុងឡុងមួយបានទិញអត្ថបទរបស់គាត់ដែលនិយាយពីចំនួននៅទីនោះក្រោយមកគាត់បានចូលក្នុងកងទ័ពសេះជាថ្មីហើយត្រូវគេបញ្ជូនទៅឥណ្ឌាលោកបានធ្វើដំណើរ 3000 គីឡូម៉ែត្រទៅកាន់ខ្សែត្រៀមនៅភាគពាយព្យនៃប្រទេសឥណ្ឌាដោយនៅទីនោះកងទ័ពជើងគោករបស់ម៉ាឡាខាន់កំពុងបង្ក្រាបការបះបោរប្រឆាំងនឹងការគ្រប់គ្រងរបស់អង់គ្លេសនៅឥណ្ឌាលោកបានប្រឡូកក្នុងសង្គ្រាមដោយបានសម្លាប់ពួកចម្បាំងបះបោរបាថាន់យ៉ាងហោចណាស់ម្នាក់នឹងទទួលបានការលើកសរសើរពីនាយទាហានម្នាក់ចេញពីបទពិសោធន៍នៅឥណ្ឌាលោកបានសរសេរសៀវភៅមួយដែលមានចំណងជើងថារឿងស្ដីពីកងទ័ពម៉ាឡាខាន់ក្រោយមកលោកបានធ្វើដំណើរទៅប្រទេសអេស៊ីប
ដោយនៅទីនោះឧត្តមសេនីយ៍ Siharucho Herbert Kinscher បានដឹកនាំកងកម្លាំងឡើងទៅទន្លេនីលដើម្បីសងសឹកពួកកុលសម្ព័ន្ធ Navy ដែលបានវាយប្រហារកងទ័ពអង់គ្លេសនិងសម្លាប់ឧត្តមសេនីយ៍ Gordon ក្នុងថ្ងៃលោកធ្វើដំណើរដល់ប្រទេសស៊ូដង់លោកបានជិះសេះចូលប្រឡូកផ្ទាល់ក្នុងជួរទាហាន Navy 2000 នាក់ក្នុងការវាយប្រហារដោយទ័ពសេះដ៏ធំនិងចុងក្រោយបំផុតក្នុងប្រវត្តិសាស្ត្រអង់គ្លេសក្មិនលំពៃអង់គ្លេស20នាក់ស្លាប់ក្នុងការវាយប្រហារនោះតែពួក Navy បានបាក់ទ័ពរត់ខ្ចាត់ខ្ចាយនៅក្នុងសង្គ្រាម The River War Churchill បានរិះគន់យ៉ាងខ្លាំងដល់ឧត្តមសេនីយ៍ Kinscher ដែលបានចេញបញ្ជាឲ្យគេកោះយកសពមេដឹកនាំ Navy ឈ្មោះ Mardy ចេញពីភ្នូរហើយកាត់សាកសពជាកង់ក្រោយយុទ្ធនាការឆ្នេរទន្លេនីល Churchill បានធ្វើដំណើរទៅឥណ្ឌាដើម្បីចូលរួមជាមួយមិត្តភ័ក្តិរួមអាវុធក្នុងកងទ័ពសេះបន្ទាប់មកនៅអាយុ24ឆ្នាំដោយសម្រេចចិត្តចាប់អាជីពជាអ្នកនយោបាយលោកបានវិលទៅអង់គ្លេសដើម្បីចូលឈ្មោះជាសមាជិកសភាតែសម្រាប់បេក្ខជនក្មេងម្នាក់ដែលបានបញ្ចប់សិក្សាទាំងអស់សង្ឃឹមនៅសាលា Harrow Winston តាមពិតត្រូវធ្វើដំណើរលើមេគានយោបាយវែងឆ្ងាយតទៅទៀតក្នុងយុទ្ធនាការដំបូងរបស់លោកសម្រាប់កៅអីសភា Churchill បានបរាជ័យតែទោះបីជាយ៉ាងណាក្តីក្រោយបន្តិចមកលោកត្រូវបានកាសែតប្រឡងមួយផ្ដល់ប្រាក់ថ្លៃឈ្នួលសម្រាប់ការងារជាអ្នកឆ្លងព័ត៌មានស្ដីពីសង្គ្រាមនៅអាហ្វ្រិកខាងត្បូងនៅទីនោះកងទ័ពអង់គ្លេសបានចូលរួមយ៉ាងលំបាកប្រឆាំងនឹងពួកតាំងទីលំនៅហូឡង់នៅក្នុងអ្វីដែលប្រវត្តិសាស្ត្រចាត់ទុកថាជាសង្គ្រាមបូអ៊័រដែលត្រូវចាប់ខ្លួនពីសំណាក់ពួកហូឡង់ Churchill កាន់តែបាត់បង់ការអត់ធ្មត់លោកបានរត់ចេញពីគុកដើម្បីស្វែងរកសេរីភាពខណៈដែលបានប្រកាសផ្ដល់ជារង្វាន់សម្រាប់ការចាប់ខ្លួនលោកមកវិញនោះជាបដាដែលសរសេរថាស្លាប់ឬរស់បានត្រូវប្រទះខេងប្រងព្រាបគួរឲ្យអស្ចារ្យណាស់ក្នុងពេលជាមួយគ្នាសារព័ត៌មានបានចាប់ផ្សាយឬក្រោយជុំវិញការផ្សងព្រេងរបស់ Churchill ដែលថាគាត់បានវិលមកអង់គ្លេសវិញក្នុងនាមជាវីរបុរសជាតិម្នាក់លោកបានចូលឈ្មោះជាសមាជិកសភាសាជាថ្មីនៅមណ្ឌលដែលលោកធ្លាប់បរាជ័យតែលើកនេះលោកឈ្នះឆ្នោតប៉ុន្មានឆ្នាំដំបូងក្នុងសភា Churchill ពោពេញទៅដោយរឿងចម្រូងចម្រាសក្នុងនាមជាសមាជិកគណៈបកអភិរក្សលោកមានទុកព្រួយជាខ្លាំងដោយឃើញភាពក្រីក្ររបស់ប្រជាពលរដ្ឋអង់គ្លេសហើយចង់ឲ្យរដ្ឋាភិបាលដើរតួនាទីសកម្មថែមទៀតក្នុងការជួយប្រជាជនជួបបញ្ហាជាលទ្ធផលលោកត្រូវបានចោទសួរធ្ងន់ធ្ងរនិងក្រោយមករិះគន់ក្រុមដឹកនាំគណៈបកអភិរក្សក្រោយមកលោកក៏ទទួលបានកៅអីសភាមួយក្នុងចំណោមសមាជិកគណៈបកសេរីនិយមការវិវត្តរបស់លោកក្នុងកិច្ចការនយោបាយមានភាពជឿនលឿនគួរឲ្យកត់សម្គាល់លោកបានក្លាយទៅជាអនុរដ្ឋលេខាធិការទទួលបន្ទុកដែនដីអាណានិគមជាទីប្រឹក្សាព្រះមហាក្សត្រជាប្រធានគណៈកម្មការពាណិជ្ជកម្មហើយនៅឆ្នាំ1910លោកធ្វើជាមន្ត្រីមហាផ្ទៃដែលមានសិទ្ធិកាន់កាប់ការងារប្រជាជាតិមួយចំនួនធំនៅពេលChurchillយល់ឃើញថាភាពក្រីក្រជាសត្រូវរបស់គាត់លោកបានអំពាវនាវឲ្យដំឡើងពន្ធលើអ្នកដែលមានចំនួនខ្ពស់និងយកពន្ធលើការលក់ដីធ្លីលោកគ្រប់គ្រងកម្មសិទ្ធិរដ្ឋដូចជាផ្លូវអាយស្មយានប្រឡាយនិងរាល់ទ្រព្យសម្បត្តិដែលមានលក្ខណៈប្លែកមុខChurchillនិយាយថាមនុស្សចាស់ជរាអ្នកជំងឺនិងកូនក្មេងត្រូវទទួលបានការថែទាំពិសេសព្រមទាំងការផ្ដល់ការផ្គត់ផ្គង់ពីរដ្ឋតែលោកយល់ថាគួរយកកម្រៃឈ្នួលអបបរមានិងម៉ោងធ្វើការអតិបរមាជួនកាលសូម្បីតែសហការីក្នុងគណៈបក្សសេរីនិយមរបស់គាត់ក៏ងឿងឆ្ងល់ថាប្រហែលជាChurchillចង់ចេញមុខមាត់ខ្លាំងពេកហើយធ្វេសប្រហែសចំពោះគោលនយោបាយរបស់ខ្លួនពួកគេពុំបានទុកចិត្តទាំងស្រុងចំពោះគំនិតស្រមើស្រមៃរបស់គាត់ពេញមួយជីវិតដ៏មមាញឹករបស់គាត់ Winston នៅតែអាចរកពេលរៀបអាពាហ៍ពិពាហ៍និងចាប់ផ្ដើមមានគ្រួសារមួយបានកូនក្រមុំរបស់គាត់គឺជាកញ្ញារូបស្រស់ Clementine តែ Churchill ហៅនាងថា Clemmy នៅពេលអ្នកទាំងពីររៀបការនៅខែកញ្ញាឆ្នាំ1908នឹងអាយុ23ឆ្នាំហើយ Churchill មានអាយុ33ឆ្នាំអ្នកខ្លះដែលស្គាល់កុមារChurchillដែលមានចិត្តរងគ្រោះតាំងពីកុមារភាពទីទុកមុនថាជីវិតអាពាហ៍ពិពាហ៍របស់គាត់នឹងមិនថិតថេរបានយូរឡើយតែជាង30ឆ្នាំក្រោយមកនាង Clement នៅតែឈរជាប់ទៅនឹង Winston នៅពេលដែលលោកបកដៃដាក់ប្រជាជនក្រុងឡុងក្នុងថ្ងៃខួបកំណើតទី90របស់គាត់ Winston ធ្លាប់សរសេរថាខ្ញុំបានរៀបការនឹងរស់នៅយ៉ាងមានសុភមង្គលជារៀងរហូតដោយជានិច្ចកាលចូលចិត្តយុទ្ធសាស្ត្រយោធានិងកិច្ចការបរទេសChurchill យល់ឃើញថាលោកបានជាប់ផុងកាន់តែជ្រៅក្នុងបញ្ហាទាំងអស់នេះចាប់តាំងពីខែកក្កដាឆ្នាំ1911មកគឺនៅពេលដែលទុកចម្បាំងអាល្លឺម៉ង់ត្រូវឈ្មោះ Panther បើកយ៉ាងខ្លាំងក្លាមកកាន់កំពង់ផែ Acadia លើឆ្នេរអាហ្វ្រិកខាងជើងតាមការធ្វើដូច្នេះព្រះចៅ
កៃសរនៃប្រទេសអាល្លឺម៉ង់បានប្រកាសពិភពលោកថាព្រះអង្គកំពុងប្រជែងទៅនឹងឧត្តមភាពអង់គ្លេសនៅសមុទ្រព្រះចៅកៃសរវីលែក៏បានព្រមានបារាំងដែលជាសម្ព័ន្ធមិត្តអង់គ្លេសថាបើចាំបាច់អាល្លឺម៉ង់នឹងធ្វើការវាយប្រហារដើម្បីបញ្ចប់ការវាយទីរបស់បារាំងទៅកាន់ដែនដីថ្មីនៅអាហ្វ្រិកចាប់តាំងពីពេលនោះមកឈើឈីលដឹងពីការគំរាមកំហែងរបស់សត្រូវដ៏ខ្លាំងក្លាថ្មីទៀតរបស់អាល្លឺម៉ង់ក្រោមការគ្រប់គ្រងរបស់កៃសរក្រោយមកបន្តិចឈើឈីលមានជំនឿក្នុងចិត្តថាថ្ងៃណាមួយសង្គ្រាមនឹងផ្ទុះឡើងរវាងអង់គ្លេសនិងអាល្លឺម៉ង់ដូច្នេះអង់គ្លេសត្រូវមានការត្រៀមបំរុងទុកជាមុនយ៉ាងល្អជាមួយនឹងការតែងតាំងជាប្រមុខទ័ពជើងទឹកលោកបានចាប់ផ្ដើមមានជំនាញជាមួយនឹងនាវាសំខាន់នៅក្នុងកងទ័ពជើងទឹកលោកបានចំណាយពេលវេលាច្រើននៅឯសមុទ្រនៅឆ្នាំ1513លោកបានបញ្ចុះបញ្ចូលឲ្យសភាផ្ដល់លុយសម្រាប់ដំឡើងកាំភ្លើង15ដើមនៅលើនាវាចម្បាំងហើយផ្លាស់ប្ដូរនាវាពីប្រើចំហាយធ្យូងមកជានាវាប្រើប្រេងវិញការផ្លាស់ប្ដូរបែបនេះធ្វើឲ្យនាវាអង់គ្លេសមានប្រៀបលើអាល្លឺម៉ង់ទាំងល្បឿននិងកម្លាំងទ័ពនៅពេលសង្គ្រាមលោកលើកទី1ចាប់ផ្ដើមផ្ទុះឡើងនៅខែសីហាឆ្នាំ1514ឈើឈីលពុំមានការភ្ញាក់ផ្អើលទេកងទ័ពជើងទឹកអង់គ្លេសដែលបំពាក់ទៅដោយឧបករណ៍ទំនើបនិងមានការប្រុងប្រៀបជាមុននោះមានជំនឿថាខ្លួនអាចការពារសមុទ្រខាងជើងទល់នឹងការឈ្លានពានរបស់អាល្លឺម៉ង់ដោយឧត្តមសេនីយ៍ម្នាក់បាននិយាយថាពីព្រោះតែ Winston កងទ័ពនាវាចរបានត្រៀមខ្លួនរួចជាស្រេចតែហេតុការណ៍ក្នុងសង្គ្រាមស្ទើរតែធ្វើឲ្យអាជីពនយោបាយរបស់ឈើឈីលឈានដល់ទីបញ្ចប់បរាជ័យធ្ងន់ធ្ងរបំផុតគឺការដឹកនាំរបស់គាត់នៅក្នុងយុទ្ធនាការ Gallipoli លោកបានស្នើបញ្ជូនកងទ័ពអង់គ្លេសឆ្លងកាត់ច្រកសមុទ្រ Dardanelles ហើយក្រោយមកចាប់យករដ្ឋធានីតូគីឈ្មោះ Constantinople ដែលបច្ចុប្បន្នមានឈ្មោះថា Istanbul សភាវុធនិងគ្រាប់រំសេវក្រោយមកអាចត្រូវគេបញ្ជូនទៅកាន់រុស្ស៊ីឯស្រីសាឡៃរុស្ស៊ីក៏អាចនាំចេញបានជាលទ្ធផលតូគីដែលជាសម្ព័ន្ធមិត្តអាល្លឺម៉ង់ត្រូវកម្ចាត់ចោលដោយងាយតែជាអកុសលកងទ័ពអង់គ្លេសដំបូងពុំព្រមផ្ដល់ពលទាហានឲ្យឈើឈីលដោយសំអាងថាការវាយប្រយុទ្ធបង្ហូរឈាមនៅបារាំងវាសំខាន់ជាងផែនការរបស់ឈើឈីលបន្ទាប់មកកងទ័ពជើងទឹកទទួលបានជោគជ័យលើកដំបូងរបស់ខ្លួនរដ្ឋាភិបាលបានសម្រេចបញ្ជូនកងទ័ពឲ្យឈើឈីលតែវាយឺតពេលបន្តិចទៅហើយបានន័យថាកាលនោះអង់គ្លេសក៏មានសង្គ្រាមជាមួយនឹងបារាំងផងហើយពេលឈើឈីលធ្វើការទ័ពបែរជាអត់ឲ្យឈើឈីលលេតបនឹងសុខចិត្តយកទ័ពនឹងទៅប្រយុទ្ធនៅបហូរឈាមនៅបារាំងដែលជាសង្គ្រាមធំជាងការមកដល់នៃទ័ពជំនួយតូគីនិងភាពងាយងឺរបស់ពួកមេបញ្ជាការកងទ័ពអង់គ្លេសបានធ្វើឲ្យសភាពការផ្លាស់ប្ដូរទៅជាអាក្រក់ក្រោយពីការវាយប្រហារយ៉ាងជូរចត់អស់រយៈពេលជាច្រើនសប្តាហ៍បារាំងនិងអង់គ្លេសបានដកទ័ពដោយពលទាហានរបស់ខ្លួនប្រមាណ 55,000 នាក់បានបាត់បង់ជីវិតអមរែកគ្រោះថ្នាក់នៅច្រកសមុទ្រ Dardanelles បានធ្លាក់លើស្មារបស់ឈើឈីលពួកប្រឆាំងតែងតែលើកយកព្រឹត្តិការណ៍ Gallipoli មកវាយប្រហារ Winston ហើយទីបំផុតលោកបានទៅជប់ពីគណៈរដ្ឋមន្ត្រីលោកបានវិលទៅខ្សែត្រៀមខាងមុខអស់មួយរយៈដោយបម្រើការងារជានាយទាហានប្រយុទ្ធនៅបារាំងក្រោយមកត្រូវបានតែងតាំងជាប្រធានគ្រប់គ្រងស្បៀងនិងគ្រាប់រំសេវនៅទីនោះហើយដែលលោកបានចាប់ផ្ដើមស្ទាត់ជំនាញក្នុងការប្រើប្រាស់កម្លាំងទ័ពអាកាសនៅក្នុងភាពប្រកែងបន្ទងរវាងមហាអំណាចក្នុងសង្គ្រាមគំនិតគោលការណ៍របស់គាត់គឺឧបករណ៍ដែលគាត់បានបង្កើតនិងលើកសរសើរពេញមួយជីវិតគាត់នោះគឺរថក្រោះអង់គ្លេសប្រើប្រាស់រថក្រោះលឿនបន្តិចនិងក្នុងចំនួនតិចពេកក្នុងការដណ្ដើមជាចំណេះទាំងស្រុងទោះជាយ៉ាងណាវានៅតែជាហេតុផលមួយសម្រាប់ឲ្យសម្ព័ន្ធមិត្តទទួលបានជោគជ័យលើអាល្លឺម៉ង់នឹងការចុះហត្ថលេខាកិច្ចព្រមព្រៀងបកសង្គ្រាមលោកលើកទី1ទោះបីជាឈើឈីលចូលរួមចំណែកពិតប្រាកដក្នុងសង្គ្រាមក៏ការចងចាំរបស់សាធារណជនចំពោះយុទ្ធនាការ Gallipoli បានដកជាប់នៅក្នុងអារម្មណ៍របស់ពួកគេអស់រយៈពេលជាយូរនាយករដ្ឋមន្ត្រី Northup បានតែងតាំង Winston ជារដ្ឋមន្ត្រីកិច្ចការសង្គ្រាមនិងកងទ័ពអាកាសលោកក៏បម្រើការងារជាលេខាទទួលបន្ទុកដែនដីអាណានិគមដោយដើរតួជាអ្នកសម្របសម្រួលសន្តិភាពរវាងពួកជ្រាវនិងអារ៉ាប់នៅប៉ាឡេស្ទីននៅក្នុងយុទ្ធនាការបោះឆ្នោត3លើកដើម្បីវិលត្រឡប់មកកាន់សមាជិកសភាវិញលោកនៅតែបរាជ័យរលីកទន្ទឹមគ្នានោះជាមួយនឹងជោគជ័យរបស់ Vladimir Ilyich Lenin នៅរុស្ស៊ីឈើឈីលចាប់ផ្ដើមមានជំនឿបណ្ដាថាគណៈបកពលករអង់គ្លេសជាប្រភពគម្រាមកំហែងពិតប្រាកដចំពោះចក្រភពអង់គ្លេស
ដោយអាចថែមទាំងនាំលទ្ធិសង្គមនិយមឬកុម្មុយនីសនិយមចូលអង់គ្លេសទៀតផងដូច្នេះហើយនៅពេលបន្តិចក្រោយមកលោកបានចូលរួមជាមួយបកអភិរក្សជាថ្មីនៅឆ្នាំ1524លោកត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីហិរញ្ញវត្ថុដែលជាឋានៈបន្ទាប់ពីនាយករដ្ឋមន្ត្រីនិងជាតំណែងមានឥទ្ធិពលបំផុតមួយនៅអង់គ្លេសសម្រាប់ Churchill វាជាមុខងារខុសចំណូលចិត្តព្រោះថាលោកពុំចូលចិត្តវិជាស្ថិតិនិងសេដ្ឋកិច្ចទេជ្រឿរឿយគេសង្កេតឃើញថាលោកទន់ទ្រាំនឹងការពិភាក្សាកិច្ចការហិរញ្ញវត្ថុក្នុងមុខតំណែងថ្មីនេះលោកឆ្លៀតឱកាសលើកជាបញ្ហាជាច្រើនព្រមទាំងបានបង្កើតយុទ្ធសាស្ត្រវៃឆ្លាតជាងមុននៅឆ្នាំ1829ពួកអភិរក្សបរាជ័យក្នុងការបោះឆ្នោតដោយលែងជាមន្ត្រីក្នុងគណៈរដ្ឋមន្ត្រី Churchill ពេលនោះមានពេលនៅជាមួយគូសារច្រើនលោកបានចំណាយពេលរាល់ចុងសប្តាហ៍នៅភូមិគ្រឹះជនបទ Chatwell ដែលលោកបានចំណាយលុយលក់ស្នាដៃនិពន្ធរបស់លោកដើម្បីទិញវាជាទីកន្លែងដែលលោកស្រឡាញ់ចូលចិត្តបំផុតនៅទីនោះលោកទទួលបានសេរីភាពជាពិសេសក្នុងការរត់លេងជាមួយក្មេងៗឬចំណាយពេលគូគំនូនៅឆ្នាំ1532 Churchill បានព្រមមានពីគ្រោះថ្នាក់ដែលអនុញ្ញាតឲ្យអាល្លឺម៉ង់បំពាក់អាវុធសាជាថ្មីលោកបានទស្សន៍ទាយថាគំនិតល្មមសង្គ្រាមរបស់ពួក Nazi Hitler នៅថ្ងៃណាមួយនឹងធ្វើឲ្យកក្រើកនឹងជួយពិភពលោកទោះជា Hitler បន្តកសាងទ័ពជើងគោកដ៏រឹងមាំនិងកងទ័ពអាកាសយ៉ាងល្អមួយក៏សមាជិកសភាអង់គ្លេសគ្រាន់តែនិយាយសើចលេងចំពោះការព្រមានរបស់ Churchill តែប៉ុណ្ណោះម្យ៉ាងទៀតការគម្រាមពី Hitler និងមេដឹកនាំផ្ដាច់ការអ៊ីតាលី Benito Mussolini ហាក់ដូចជានៅឆ្ងាយមិនសូវសំខាន់នៅពេលដែលជនជាតិអង់គ្លេសកំពុងអត់ការងារធ្វើដោយសារតែប្រទេសជាតិជួបមហាវិបត្តិសេដ្ឋកិច្ចហើយមនុស្សចូលដំណងជួររងចាំការចែកនំប៉័ង Winston ឈរតែឯងក្នុងការអំពាវនាវឲ្យមានវិធានការទប់ទល់នៅពេល Hitler បានពង្រឹងកម្លាំងរបស់ខ្លួនជាបណ្ដានៅឆ្នាំ1536មេដឹកនាំណាស៊ីបានដណ្ដើមកាន់កាប់តំបន់ Rhineland សាជាថ្មីដោយរំលោភលើសន្ធិសញ្ញា Versailles ដែលបានបញ្ចប់សង្គ្រាមលោកលើកទី1ពីឆ្នាំក្រោយមកកងទ័ពណាស៊ីបានវាយលុកចូលអូទ្រីសហើយប្រកាសថាប្រទេសនេះជាផ្នែកមួយនៃទឹកដីអាល្លឺម៉ង់នៅឆ្នាំ1538សន្ធិសញ្ញាក្រុងម៉ូនីកអង់គ្លេសនិងបារាំងបានយល់ព្រមឲ្យអាល្លឺម៉ង់ត្រួតត្រា Sudetenland ដែលជាតំបន់មួយនៅឆេកូស្លូវ៉ាគីទោះជា Churchill ព្រមមានដោយផ្ទាល់ថា Hitler នឹងពុំស្កប់ស្កល់ចំពោះចំណែកដីដ៏តូចនេះក៏ដោយ6ខែបានកន្លងមកទៅការទូទាយរបស់ Churchill ការពីសន្និសីទក្រុងម៉ូនីកបានលេចជារូបរាងកងទ័ពណាស៊ីបន្តត្របាក់យកបង្ហើយផ្នែកដែលនៅសេសសល់របស់ឆេកូស្លូវ៉ាគីនៅទីបញ្ចប់នៅថ្ងៃទី1កញ្ញាឆ្នាំ1539កងទ័ពអាល្លឺម៉ង់បានវាយសម្រុកឆ្លងកាត់ព្រំប្រទល់ចូលប្រទេសប៉ូឡូញទៀតអង់គ្លេសតបដោយប្រកាសធ្វើសង្គ្រាមហើយសង្គ្រាមលោកលើកទី2ក៏ចាប់ផ្ដើមពីថ្ងៃក្រោយមក Churchill បានទទួលការតែងតាំងឲ្យកាន់កាប់មុខតំណែងដែលលោកធ្លាប់កាន់កាប់ក្នុងអំឡុងសង្គ្រាមលោកលើកទី1គឺមេបញ្ជាការកងទ័ពជើងទឹកការអបអរសាទរបានផ្ទុះឡើងក្នុងចំណោមនាវិកនិងទាហានជើងទឹកអង់គ្លេសនៅពេលដែលឮថា Winston បានត្រឡប់មកកាន់តំណែងចាស់វិញតែការបរាជ័យផ្នែកយោធានៅតែមានជាហូរហែឯប្រជាជនអង់គ្លេសខ្លះបែរទៅជាសង្ឃឹមទាំងស្រពេចស្រពិលថាអាចនឹងមានកិច្ចព្រមព្រៀងសន្តិភាពជាមួយ Hitler ហើយការវាយប្រយុទ្ធនឹងបញ្ចប់ទីបំផុតនៅថ្ងៃទី10ឧសភាឆ្នាំ1540ស្ដេចហ្សុកទី6បានហៅ Churchill ឲ្យចូលគាល់ព្រះអង្គលោកជាមនុស្សដែលត្រូវជ្រើសរើសចេញពីគ្រប់គណៈបកដើម្បីឲ្យទទួលតំណែងជានាយករដ្ឋមន្ត្រីដោយច្បាស់ក្នុងចិត្តថាវាជាឱកាសសំខាន់បំផុតក្នុងជីវិតរបស់លោក Winston ព្រមទទួលយកមុខតំណែងកំពូលនេះហ្វូងជនហោះណាស៊ីបានវាយសន្ធឹកលើចក្រភពអង់គ្លេសទាំងថ្ងៃទាំងយប់ដំបូងអាល្លឺម៉ង់ទម្លាក់គ្រាប់បែកលើគោលដៅយោធាតែក្រោយមកដោយសង្ឃឹមថានឹងបំផាក់ស្មារតីជនស៊ីវិលជនហោះពួកណាស៊ីចាប់ផ្ដើមវាយប្រហារលើទីក្រុងឡុង24ម៉ោងទល់24ម៉ោងនៅពេលគ្រាប់បែកស្រោចពីលើមេឃទីក្រុងទាំងមូលបានរលីរៀបដល់ដីអគិភ័យឆេះសន្ធោសន្ធៅហើយជួនកាលលែងអាចត្រូវត្រួតត្រាបានអ្នកក្រុងឡុងទាំងលានអ្នកត្រូវបានសម្លាប់ស៊ីរ៉ែនព្រមមានពីការវាយប្រហារតាមអាកាសរងមួយយប់ពេញនៅរៀងរាល់រាត្រីគណៈដែលជនស៊ីវិលព្រមគ្នានៅចម្រងក្រោមដីសម្រាប់ Churchill វាជាការសាកល្បងលើកដំបូងរបស់គាត់លោកយល់ថាសម្រាប់ចក្រភពអង់គ្លេសនិងប្រជាជនអង់គ្លេសវាជាពេលវេលាវិសេសវិសាលបំផុតរបស់គេរៀងធាត់ហើយមាំនិងច្រើនខាំបារីស៊ីយ៉ានៅជាប់នឹងថ្មិញលោកត្រូវបានគេប្រទះឃើញនៅគ្រប់ទីកន្លែងដូចជានៅតាមទីតាំងយោធារោងចក្រតាមភ្នំតាមដងផ្លូវនៃទីក្រុងឡុងនិងក្រុងសាភាជាមួយនឹងធៀមខ្លា
សង្ការលយទៅមុខលោកបានលើកម្រាមដៃជាសញ្ញារៀងអក្សរ V ដែលជានិមិត្តសញ្ញាមិនអោនក្បាលចោះចាញ់របស់អង់គ្លេសចំពោះពួកណាស៊ីជារៀងរាល់ថ្ងៃនៅពេលដែលយន្តហោះចម្បាំង Spitfire និង Hurricane របស់អង់គ្លេសដាច់បាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់បែកសត្រូវការបរាជ័យរបស់អាល្លឺម៉ង់ក្នុងលំហមេឃកាន់តែខ្លាំងឡើងយន្តហោះអង់គ្លេសបានធ្វើការវាយប្រហារយ៉ាងសាហាវលើកងនាវាឈ្លានពានណាស៊ីដែលប្រំគ្នានៅកំពង់ផែ Channel ហើយបណ្ដាលឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរប៉ុន្មានថ្ងៃដំបូងនៃការវាយប្រហារអាកាសយានដឹកជាង 1/4 ក្នុងកងទ័ពអាកាសអង់គ្លេសបានពលីជីវិតទាហានអាកាសក្មេងៗតែក្លាហានទោះជាពុំទាន់ហ្វឹកហាត់ដិតដល់ក្តីបានចូលជំនួសមិត្តរួមអាវុធដែលបានលះបង់ជីវិតក្នុងអាកាសដោយពុំសុខចិត្តចោះចាញ់ទោះមានភាពនឿយហត់និងការបង្ហូរឈាមយ៉ាងណាក្តីកងទ័ពអង់គ្លេសនៅតែបន្តការប្រយុទ្ធទីបំផុត Hitler ចេញបញ្ជាឲ្យបញ្ឈប់ប្រតិបត្តិការឈ្លានពានរបស់ខ្លួនដែលមានឈ្មោះថាប្រតិបត្តិការតោសមុទ្រទាហានទ័ពអាកាសអង់គ្លេសដ៏ក្លាហានមួយចំនួនតូចប៉ុណ្ណោះបានធ្វើឲ្យសភាពការសង្គ្រាមផ្លាស់ប្ដូរជំនួសអាណត្តិភ្លើងសង្គ្រាមបានចាប់ផ្ដើមកើតឡើងជារឿយៗក្រោយការវាយប្រហាររបស់ជប៉ុនលើមូលដ្ឋានទ័ពជើងទឹកអាមេរិកនៅកំពង់ផែ Pearl Harbor សហរដ្ឋអាមេរិកបានហក់ចូលដោយផ្ទាល់ទៅក្នុងសង្គ្រាមដោយសហការជាមួយអង់គ្លេស Churchill ដែលពុំភ្លេចតាំងពីកំណត់ថាគាត់ជាកូនកាត់អាមេរិកកាំងនោះពេលនោះមានទឹកចិត្តរីករាយជាខ្លាំងក្រោយមកនៅពេល Hitler វាយប្រហារសហភាពសូវៀត Churchill បានអញ្ជើញប្រទេសកុម្មុយនីសនេះឲ្យចូលរួមក្នុងសម្ព័ន្ធមិត្តដើម្បីប្រឆាំងនឹងពួកណាស៊ីនៅខែវិច្ឆិកាឆ្នាំ1942កងទ័ពអង់គ្លេសបានទទួលជាជំនះដ៏ធំមួយនៅទីក្រុង Al-Ain របស់អេស៊ីបក្នុងការរងឈ្មោះទៅកាន់ព្រែក CIA ដែលគ្រានោះជារបស់អង់គ្លេសនៅឡើយនៅពេលការវាយប្រយុទ្ធគ្នាចេះតែបន្តChurchillបានខំជាងគេក្នុងការបង្កើតសម្ព័ន្ធភាពក្នុងពេលមានសង្គ្រាមគឺសម្ព័ន្ធភាពរវាងអង់គ្លេសរុស្ស៊ីនិងសហរដ្ឋអាមេរិកលោកបានធ្វើដំណើរម្ដងហើយម្ដងទៀតទៅកាន់ក្រុង Washington និង Moscow លោកបានចាត់ចែងកិច្ចព្រមព្រៀងធំនៃក្រុមមេដឹកនាំសម្ព័ន្ធមិត្តនៅក្នុងក្រុងកាសាប្លង់កានៃប្រទេសម៉ារ៉ុកគេបិចរបស់កាណាដាទីរ៉ង់នៅអ៊ីរ៉ង់យ៉ាល់តានៅអ៊ុយក្រែននិងផុតស្តាំនៃប្រទេសអាល្លឺម៉ង់នៅថ្ងៃទី6មិថុនាឆ្នាំ1944កងកម្លាំងសម្ព័ន្ធមិត្តបានវាយសម្រុកឡើងច្រាំងសមុទ្របារាំងនៅក្នុងការវាយប្រហារលើគោកនិងក្នុងទឹកធំបំផុតក្នុងប្រវត្តិសាស្ត្រនៅពេលរថក្រោះអង់គ្លេសបានឆ្លងកាត់ទន្លេរ៉ាញ់ចូលទៅក្នុងទឹកដីអាល្លឺម៉ង់ Winston ខ្លួនឯងនៅពីក្រោយជួរទ័ពដោយទទូចឲ្យកងទ័ពរបស់លោកវាយបន្តទៅមុខក្រោយថ្ងៃទី30មេសាឆ្នាំ1945 Adolf Hitler ដែលChurchill ហៅថាបុរសមហាកំណាចបានសម្លាប់ខ្លួនឯងពី3ថ្ងៃក្រោយមកកងកម្លាំងសេះសល់របស់អាល្លឺម៉ង់បានសារភាពចោះចាញ់ដោយគ្មានលក្ខខណ្ឌដោយធ្វើដំណើរឆ្ពោះទៅកាន់អង្គរស្ដាប់ស័ព្ទនៅពីមុខសមាជិកសភាដ៏អ៊ូអរChurchillបានថ្លែងថាអង់គ្លេសឆ្ពោះទៅមុខជ័យយោបបហេតុសេរីភាពនៅខែសីហាឆ្នាំ1945ចក្រពត្តិជប៉ុនចោះចាញ់សង្គ្រាមទៀតសង្គ្រាមលើកទី2បានបញ្ចប់ជាស្ថាពរបន្ទាប់ពីអាល្លឺម៉ង់ចោះចាញ់ភ្លាមគណៈបកអភិរក្សបានចាញ់ឆ្នោតធ្លាក់ចេញពីអំណាចទោះជាមានអាយុ71ឆ្នាំហើយក៏ដោយក៏Churchillបានសម្រេចចិត្តមិនចូលនិវត្តន៍ទៅវិញលោកបានចំណាយពេលសេសសល់ក្នុងជីវិតសរសេររឿងរ៉ាវប្រវត្តិសាស្ត្រព្រមទាំងព្រមមានពីគ្រោះថ្នាក់ថ្មីពីសំណាក់សហភាពសូវៀតដែលពោពេញទៅដោយមហិច្ឆតានិងសភាវុធទំនើបនៅឆ្នាំ1951មុនខួបកំណើតទី77របស់លោកChurchillបានក្លាយជានាយករដ្ឋមន្ត្រីម្ដងទៀតនៅពេលលោកឈានជិតដល់វ័យ80ឆ្នាំសហការីលោកខ្លះបានសង្កេតឃើញថាChurchillមានការផ្លាស់ប្ដូរលោកដើររាងកោងជាងមុនជួនកាលហាក់ដូចជាហេវហត់ឬស្ដាប់មិនសូវឮហើយមានអារម្មណ៍រវើរវាយនៅពេលអ្នកកសែតសួរថាតើគាត់ភ័យខ្លាចការឈានទៅរកសេចក្តីស្លាប់ដែរឬទេគាត់ឆ្លើយថាខ្ញុំត្រៀមខ្លួនទៅជួបព្រះទោះជាព្រះរបស់ខ្ញុំត្រៀមជួបខ្ញុំឬអត់ក៏ដោយទោះជាយ៉ាងណាទីបំផុតលោកនឹងខ្លួនថាពេលវេលាសម្រាប់លោកលាឈប់ពីមុខតំណែងបានចូលមកដល់ដោយលាឈប់ពីមុខតំណែងជានាយករដ្ឋមន្ត្រីនៅឆ្នាំ1955លោកបានវិលទៅភូមិគ្រឹះជនបទនៅឆាតវែលវិញនៅទីនោះលោកបានរស់ក្នុងជីវិតដ៏ស្ងប់ស្ងាត់ដោយបានចំណាយពេលវេលាចុងក្រោយរបស់លោកសម្រាប់ការគូរគំនូរសរសេរនិងលេងជាមួយចៅៗរបស់លោកការផ្ដល់កិត្តិយសសម្រាប់រូបគាត់រួមមានសញ្ញាបត្របណ្ឌិតកិត្តិយសពីសាកលវិទ្យាល័យនានារង្វាន់ Nobel ខាងអក្សរសាស្ត្រនិងភាពជាពលរដ្ឋអាមេរិកក្រោមការអនុម័តយល់ព្រមពីសហភាពអាមេរិកក្រៅពីនេះលោកបាន
ការប្រទានងារពីព្រះមហាក្សត្រយានីអេលីសាបេតដោយលោកត្រូវគេហៅថា Sir Winston ក្នុងថ្ងៃខួបកំណើតទី80 Churchill ត្រូវបានផ្ដល់កិត្តិយសពីសភាដោយសមាជិកទាំងអស់បានក្រោកឈរយ៉ាងស្ងៀមស្ងាត់នៅពេលបទភ្លេងនិងចម្រៀងមោទនភាពអង្អាចរបស់អង់គ្លេសបានបន្លឺឡើងសម្រាប់រូបគាត់ Winston Churchill បានទទួលអនិច្ចកម្មនៅថ្ងៃទី24មករាឆ្នាំ1965 មឈូសរបស់គាត់ត្រូវអង្គុយទុកនៅក្នុងសាល Westminster របស់សភាក្រោយមកនៅព្រះវិហារ St Paul ដែលមានការគ្រប់ទង់ជាតិអង់គ្លេសពីលើផងទីបំផុតលោកត្រូវបានគេដាក់ឲ្យសម្រាប់ជារៀងរហូតនៅជាប់ទៅនឹងក្នុងឪពុកម្ដាយរបស់លោកក្នុងធ្លាតូចមួយនៅព្រះវិហារ St Martin ប្រវត្តិសាស្ត្រនឹងចងចាំChurchillថាជាមេដឹកនាំដែលបានពំនាំមោទនភាពឲ្យអង់គ្លេសក្នុងយុគសម័យងឹតអបនាឆ្នាំ1940គឺលោកនេះហើយដែលបានពើងទ្រង់ដាក់ Hitler ហើយដឹកនាំសម្ព័ន្ធមិត្តដណ្ដើមបានជោគជ័យក្នុងសង្គ្រាមលោកលើកទី2សម្រាប់ប្រទេសកាន់តែប្រជាធិបតេយ្យនៅទុនខ្សោយមួយដោយរួមទាំងសហរដ្ឋអាមេរិកផងChurchillបានក្លាយជានិមិត្តរូបនៃភាពស្វិតស្វាញមិនប្រែប្រួលលោកជាមេដឹកនាំប្រកបដោយជំនាញចិត្តដែលបានទ្រសេរីភាពដែល Hitler និងឃាតកររបស់គាត់បានជន់ពន្លិចក្នុងន័យនេះលោកក៏ទំនងជាមានឈ្មោះក្នុងបញ្ជីជនដែលការពារបុព្វហេតុប្រជាធិបតេយ្យផងដែរអនុភាពនៃពាក្យសម្ដីរបស់ Churchill និងការដឹកនាំដ៏ក្លាហានរបស់គាត់បានយ៉ាងឲ្យប្រជាជនអង់គ្លេសប្រកៀកស្មារគ្នាយ៉ាងរឹងមាំតទល់នឹងជួបកំណែផ្ដាច់ការហើយតាមរយៈគុណូបការៈទាំងនេះលោកនឹងត្រូវគេចងចាំជារៀងរហូតដល់រាប់ណារយៈធម៌ប្រចាំប្រទេសនៅមានជីវិតបាទសូមអរគុណប្រវត្តិរបស់ Winston Churchill សូមចាប់តែប៉ុណ្ណេះចំពោះពាក្យពេចន៍សម្ដីដែលខ្ញុំអានទៅវាខុសពីអក្សរអង់គ្លេសឬខុសពីសូរសៀងអង់គ្លេសសូមបងប្អូនជួយមើល Subtitle ដើម្បីបញ្ជាក់កាន់តែច្បាស់ពេលខ្លះខ្ញុំអានជាសៀងអក្សរខ្មែរទៅវាមិនដូចទៅនឹងការអានជាអង់គ្លេសទេបាទសូមអរគុណនិងសូមជួយ Subscribe Channel ម្នាក់មួយដើម្បីជួយជាកម្លាំងចិត្តសម្រាប់ខ្ញុំធ្វើវីដេអូថ្មីៗទៀតបាទអរគុណជំរាបលា Winston Churchill